បាទសូមស្វាគមន៍មកកាន់មេរៀនថ្មីទាក់ទងទៅនឹងការសិក្សាទៅលើសិភៅ Grade 6របស់យើងយើងបានសិក្សាទៅដល់មេរៀនទី3រួចមកហើយថ្ងៃនេះយើងសិក្សាទៅលើមេរៀនទី4អញ្ចឹងចម្ពោះរបស់យើងគឺចម្ពោះដល់ដែរយើងចូលទៅលើមេរៀនទី4 Unit 4 Time at Home អញ្ចឹងពេលវេលានៅផ្ទះអញ្ចឹងមិនឲ្យវែងឆ្ងាយយើងចូលទៅសិក្សាលើ Vocabulary របស់យើងតែម្ដងដូចជាពាក្យ was យើងប្រែថាលុបលៀង was face លុបលៀងមុខ okay is យើងប្រែថាហូបញ៉ាំស៊ី brush យើងប្រែថាច្រាស់ដល់ថ្មិញ clean យើងប្រែថាសម្អាត cook យើងប្រែថាចម្អិនយើងណាគុកយើងប្រែថាចំអិន stare យើងប្រែថាស្នាក់នៅ face យើងប្រែថាមុខ his យើងប្រែថាថ្មិញតែថ្មិញច្រើន tooth ថ្មិញមួយ teeth ថ្មិញច្រើនបាទយើងបន្តទៅទៀតគឺ clean the house យើងប្រែថាសម្អាតផ្ទះ wash clothes យើងប្រែថាបោកខោអាវ chat ការជជែកគ្នាលេង play sport យើងប្រែថាកីឡាលេងកីឡា cook food យើងប្រែថាចម្អិនអាហារ enjoy យើងប្រែថារីករាយ prepare ដែលរៀបចំត្រៀមអីនេះហ្នឹងមក feed chicken ចិញ្ចឹមមាន់ឬក៏ឲ្យចំណីមាន់weekend អញ្ចឹង weekend យើងប្រែថាចុងសប្តាហ៍ dinner អាហារពេលល្ងាចអញ្ចឹងយើងចូលទៅដល់ចំណុច C គឺ conversation របស់យើងគឺប្រែថាការសន្ទនា conversation ប្រែថាការសន្ទនាអញ្ចឹងយើងចូលទៅតែម្ដង when do you stay at home អញ្ចឹង when do you stay at home នៅពេលណាអ្នកនៅផ្ទះ I usually stay at home in the afternoon ជាធម្មតាខ្ញុំនៅផ្ទះនៅពេលរសៀល What do you do in the morning តើអ្នកធ្វើអ្វីនៅពេលព្រឹក I wash my face brush and clean the house យ៉ាងខ្ញុំលុបលាងមុខរបស់ខ្ញុំដោះថ្មិញហើយនឹងសម្អាតផ្ទះ What do you do in the afternoon តើអ្នកធ្វើអ្វីនៅពេលរសៀល I was close this chat with my parents and play sport តើខ្ញុំបោកសម្លៀកបំពាក់ជជែកជាមួយនឹងគ្រូសាស្ត្ររបស់ខ្ញុំហើយនឹងលេងកីឡា What do you do in the evening? អ្នកធ្វើអ្វីនៅពេលល្ងាច? I cook food and ខ្ញុំចម្អិនអាហារ. Have dinner and study. ដល់ខ្ញុំចម្អិនអាហារពេលល្ងាចនិងសិក្សា. បាទអញ្ចឹងសម្រាប់ conversation របស់យើងនឹងត្រូវបានបញ្ចប់យើងបន្តទៅទៀតគឺការ reading ចំណុច E. ចំណុច E នេះគឺជាអត្ថបទរបស់យើង. Okay.Young reading តែម្ដង Virya is
a good son អញ្ចឹងវីរៈគឺជាក្មេងប្រុសល្អម្នាក់ From Monday to Saturday he goes to school ពីថ្ងៃច័ន្ទទៅដល់ថ្ងៃសៅរ៍គាត់ទៅសាលារៀន He have his parents who work as weekend គាត់ជួយគ្រួសាររបស់គាត់ធ្វើកិច្ចការងារផ្ទះនៅចុងសប្តាហ៍He has a lot of things to do. ការងារជាច្រើនដែលគាត់ធ្វើ He gets up at 6:30 in the morning. គាត់ក្រោកពីដេកនៅម៉ោង 6 កន្លះ ព្រឹក He is preparing his prepare his bedroom. គាត់បានរៀបចំបន្ទប់របស់គាត់ Brush his teeth andwash his face អញ្ចឹងបានថាគាត់បានរៀបចំបន្ទប់របស់គាត់ដោះធ្មេញរបស់គាត់លុបមុខរបស់គាត់ she waters flower and feed chicken គាត់ស្រោចផ្កាគាត់ស្រោចទឹកផ្កាហើយនឹងឲ្យចំណីមាន he has breakfast with his familyគាត់ញ៉ាំអាហារពេលព្រឹកជាមួយនឹងគ្រួសាររបស់គាត់ After breakfast បន្ទាប់ពីអាហារពេលព្រឹក He cleans the house and washes the clothes គាត់សម្អាតផ្ទះហើយនឹងបោកសម្លៀកបំពាក់របស់គាត់ He has lunch with his family at 12 o'clockគាត់ចំអិនអាហារពេលថ្ងៃបើថាគាត់ញ៉ាំអាហារថ្ងៃត្រង់ជាមួយនឹងគ្រួសាររបស់គាត់នៅម៉ោង12 Address o'clock he chat with his parents and watch TV នៅម៉ោង3គាត់ជជែកលេងជាមួយនឹងគ្រួសាររបស់គាត់ឪពុកម្ដាយរបស់គាត់ហើយមើលទូរទស្សន៍He enjoy doing the housework. គាត់រីករាយនឹងការងារផ្ទះរបស់គាត់អញ្ចឹងគាត់រីករាយនឹងការធ្វើការងារផ្ទះរបស់គាត់បាទអញ្ចឹងសម្រាប់វីដេអូនេះមិនមានអ្វីវែងឆ្ងាយទេដោយសារតែមានការរំខានពីមីក្រូបុននៅជិតខាងនេះអញ្ចឹងដូចមានការរំខានយ៉ាងណានោះក៏សូមខន្តីនៅអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា